បណ្ឌិតលីសភាប្រធានសមាគមយុវជនសេដ្ឋកិច្ចកម្ពុជានិងជាប្រធានសមាគមសហព័ន្ធវិនិយោគិននិងជាប្រធានគណៈកម្មាធិការបកយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញនៃគណៈបកប្រជាជនកម្ពុជាបានជួបសន្និសីទជាមួយនឹងសិស្សានុសិស្សបញ្ចប់ជំនសិក្សាទុតិយភូមិនិងយុវជនសេដ្ឋកិច្ចកម្ពុជាលើប្រាក់ថ្ងៃទី12ខែតុលាមាន 8:30 នាទីនេះភ្នំពេញដែលមានការចូលរួមពីប្រធានគ្រឹះស្ថានសិក្សាមួយចំនួនសិស្សានុសិស្សទៅប្រឡងជាប់សញ្ញាបត្រទុតិយភូមិរួមទាំងអាណាព្យាបាលសិស្សផងដែរក្នុងគោលបំណងតម្រង់ទិសសិស្សានុសិស្សដើម្បីទទួលបានការណែនាំក្នុងការសម្រេចចិត្តជ្រើសរើសមុខវិជ្ជាសិក្សាឲ្យបានត្រឹមត្រូវមានន័យថាយុវជនម្នាក់ត្រូវមានចំណេះមួយគឺបណ្ឌិតលីសភាក៏បានថ្លែងនៅអំណរអគុណទៅដល់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីលោកជុំហ៊ុនសែនជានាយករដ្ឋមន្ត្រីនិងជាវីរបុរសជាតិសម្ដេចបាននាំមកនៅសន្តិភាពដល់ប្រទេសជាតិទាំងមូលទៅមានការកសាងអភិវឌ្ឍន៍មកដល់សប្ដាហ៍ថ្ងៃនេះនឹងអគុណចំពោះឯកឧត្តមខួនស្រេងខួនស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញដែលជានាយកការឯកឧត្តមតែងតាំងជំរុញនិងគ្រប់គ្រងក្នុងការបណ្ដុះបណ្ដាលយុវជនឱ្យមានអាជីពជំនាញពិតប្រាកដដល់យុវជននិងអគុណចំពោះឯកឧត្តមប៉ាសិទ្ធិវង្សទីប្រឹក្សាផ្ទាល់សម្ដេចអគ្គមហាសេនាបតីលោកជុំហ៊ុនសែននិងជាប្រធានគណៈបកប្រជាជនកម្ពុជារាជធានីភ្នំពេញដែលជានាយកការតែងតាំងទៅផ្ដល់ការគ្រប់គ្រងក្នុងការដឹកនាំយុវជនឱ្យមានចំណេះដឹង